ជំរាបសួរអំពូមីងឥឡូវសាលាណានាវ៉ាកងហើយអញ្ចឹងបងស្រីណានាគាត់ហៅណានាឲ្យជូនគាត់ទៅធ្វើអញ្ចើមនៅហាងចាមីសាឡនម្ដុំផ្លូវ60ម៉ែត្រពេលទៅដល់បុគ្គលិកគេរស់រាយរាក់ទាក់ដាក់យើងខ្លាំងមែនតើនេះថ្ងៃណានាទៅណាអត់ចាំសាអាទិត្យផងណាមនុស្សឡើងណែនហ្មងហើយបើសិនជាទំនំសាអាទិត្យទៀតមិនដឹងណែនយ៉ាងណាទេហើយសំណាងបងណានាកក់ជើងទុកមុនកុំអីចាំដាច់បាយដាច់ទឹកណាហ្មង អញ្ចឹងបើសិនជាបងបងមានកម្រងចង់មកធ្វើចិញ្ចើមដូចបងស្រីណានាដែរណានា recommend ឲ្យបងបងកក់ទុកមុនទៅបើមិនអញ្ចឹងទេប្រហែលជាចាំដាច់បាយដាច់ទឹកមែនណាណានានិយាយមែនហ្មងអត់និយាយលេងទេព្រោះតែនៅហ្នឹងមានភ្ញៀវច្រើនច្រើនយកតែមែនតែនយកហ្មងអញ្ចឹងបានថាបើសិនជាបងបងបានកក់ទៅកុំឲ្យពិបាកចាំយូរឥឡូវចិញ្ចើមបងស្រីណានាធ្វើហើយហីអ៊ំពូមីងបងបងជួយមើលមើលស្អាតអត់អញ្ចឹងវីដេអូណានាថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេណានាសូមលាអំពូមីងបងបងទៅផ្ទះវិញហើយជម្រាបលា bye bye.